នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទជួររងចាំព្រះជាម្ចាស់នៅពេលដែលអ្នកខ្វះចិត្តអត់ធ្មត់ព្រះគម្ពីរបូរីទេវជំពូក3ខ25ដល់26ព្រះយេហូវ៉ាល្អដល់អស់អ្នកដែលរងចាំព្រះអង្គគឺដល់ព្រលឹងអ្នកណាដែលស្វែងរកព្រះអង្គបើមនុស្សសង្ឃឹមនឹងរងចាំសេចក្តីសង្គ្រោះរបស់ព្រះយេហូវ៉ាឥតបារម្ភព្រួយនោះល្អហើយព្រះគម្ពីរបូរីទេវជំពូក3ខ25ដល់26ព្រះមេស្ដាប់ជាទីមេត្រីសារតាមវត្ថុចុងក្រោយរបស់លោករីឆាតហាលីបតិនមុនពេលគាត់បានជិះសំពៅទៅរកស្ដីវិនិច្ឆ័យគឺថាអោដែនកោះដែលមានអាប់ដ៏ក្រាស់អើយខ្ញុំទៅរកអ្នកហើយលោកហាលីបតិនគឺជាអ្នកផ្សងព្រេងនិងជាអ្នករុករកដោយអួតអាងម្នាក់ដែលមានបំណងចង់ជិះសំពៅចិនចេញពីទីក្រុងហុងកុងទៅកាន់ទីក្រុងសាន់ហ្វ្រានស៊ីស្កូគាត់មានបំណងចង់ឈប់សំចតនៅកោះតៃវ៉ាន់ដើម្បីទិញស្បៀងអាហារប៉ុន្តែនៅពេលដែលគាត់បានចូលទៅជិតកោះនោះគាត់មើលមិនឃើញពន្លឺអ្វីទាល់តែសោះដូច្នេះគាត់ក៏សន្មតថាវាគ្រាន់តែជាអាប់ដ៏ក្រាស់មួយប៉ុណ្ណោះប៉ុន្តែនោះមិនមែនជាអាប់ដ៏ក្រាស់ឡើយលោកហាលីបតិនមិនបានដឹងអំពីការនេះទេហើយការបន្តបោសំពើទៅមុខទៀតគឺជាកំហុសចុងក្រោយរបស់គាត់គាត់បានវង្វេងនៅក្នុងមហាសាគរការខ្វះនូវភាពអត់ធ្មត់របស់លោករីឆាតហាលីបេតិនបានធ្វើឲ្យគាត់បាត់បង់ជីវិតបើគាត់ព្រមរងចាំការចង្អុលបង្ហាញតែបន្តិចនោះគាត់នឹងបានទៅដល់ទីដៅរបស់គាត់មិនខានលោកជេម៉ាខុនខីមានប្រសាសន៍ត្រឹមត្រូវណាស់នៅពេលដែលគាត់បានសរសេរថាភាពតក់ក្រហល់គឺជាដើមចមដែលនាំយើងទៅប្រព្រឹត្តកំហុស9ក្នុងចំណោម10ប៉ុន្តែការរងចាំហាក់ដូចជាផ្ទុយស្រឡះពីផ្លូវឆ្ពោះទៅរកវឌ្ឍនភាពសពថ្ងៃនេះមនុស្សទូទៅជឿថាការធ្វើអ្វីមួយយ៉ាងគឺជាការប្រសើរជាងការមិនធ្វើអ្វីសោះយ៉ាងណាមិញការរងចាំមិនមែនជាការមិនធ្វើអ្វីសោះនោះឡើយវាជាសកម្មភាពវិជ្ជមានមួយដែលរៀបចំសម្រាប់ការជ្រើសរើសដ៏ត្រឹមត្រូវទៅថ្ងៃអនាគតវាជាការរងចាំពេលកំណត់របស់ព្រះជាម្ចាស់ដែលសង្គ្រោះយើងពីកំហុសដ៏សោកនាដកម្មព្រះបាទសាឡូមោនបានសរសេរនៅក្នុងកានគម្ពីរសាស្តាថាសម្រាប់អ្វីគ្រប់យ៉ាងសុទ្ធតែមានពេលកំណត់របស់វាការរងចាំពេលវេលាដ៏ត្រឹមត្រូវមិនមែនជារឿងងាយស្រួលទេប៉ុន្តែដូចជាលោកម៉ាទីនលូទ័របានសរសេរថាអស់អ្នកដែលរងចាំព្រះជាម្ចាស់នឹងមិនខ្ជះខ្ជាយពេលវេលានោះទេព្រៃមនអ្នកស្ដាប់ជាទីស្រឡាញ់ខ្ញុំមិនដឹងអំពីអ្នករាល់គ្នាឡើយប៉ុន្តែសម្រាប់ខ្ញុំវិញការរងចាំមិនមែនជាគុណសម្បត្តិពីកំណើតរបស់ខ្ញុំឡើយប្រហែលដូចជាខ្ញុំដែរអ្នករកឃើញថាការរៀនរងចាំគឺជាបទពិសោធន៍ដ៏ឈឺចាប់មួយភាពខុសគ្នាដ៏ធំមួយរវាងអ្នកដែលគិតនិងរបៀបដែលព្រះជាម្ចាស់មានព្រះតម្រេះនោះគឺថាព្រះតម្រេះរបស់ទ្រង់មិនរងឥតទៅពលដោយពេលវេលាទេជាលទ្ធផលព្រះជាម្ចាស់មិនដែលប្រញាប់ប្រញាល់ក្នុងការធ្វើអ្វីមួយឡើយរីឯយើងវិញគឺមិនបែបនោះទេដូច្នេះយើងត្រូវតែរៀនរស់នៅតាមពេលកំណត់របស់ទ្រង់មិនមែនតាមពេលកំណត់របស់យើងទេនៅពេលដែលអ្នកអានព្រះគម្ពីរនោះអ្នកនឹងរកឃើញថាព្រះជាម្ចាស់តែងតែបង្រៀនបុត្រធីតារបស់ទ្រង់ឲ្យរៀនរងចាំសម្រាប់ពេលកំណត់របស់ទ្រង់ជានិច្ចស្ដេចដាវីតស្ដេចសាឡូមោនលោកយ៉ូបលោកមីកាលោកអេសាយលោកសាវកពលសុទ្ធតែបានសរសេរអំពីភាពសំខាន់នៃការរងចាំរបស់វាទាំងអស់នៅពេលដែលប្រជារាស្ត្ររបស់ព្រះត្រូវបានផ្ដួលរលំដោយកងទ័ពរបស់ស្ដេចនេប៊ូខេនេសាជាស្ដេចបាប៊ីឡូនមនុស្សជាច្រើនបានគិតថាព្រះជាម្ចាស់បានបែរខ្នងដាក់ពួកគេហើយព្រះអង្គបានបោះបង់ពួកគេចោលហើយតែព្រះជាម្ចាស់បានមានបន្ទូលថាយើងស្គាល់ច្បាស់នូវគម្រោងការដែលយើងបានគ្រោងទុកសម្រាប់អ្នករាល់គ្នាជាគម្រោងការដែលផ្ដល់ក្តីសុខសាន្តដល់អ្នករាល់គ្នាគឺមិនមែនឲ្យអ្នករាល់គ្នាត្រូវវេទនាទេយើងនឹងផ្ដល់សេចក្តីសង្ឃឹមនិងអនាគតល្អឲ្យអ្នករាល់គ្នានេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្នុងព្រះគម្ពីរយេរេមៀជំពូក9ជំពូក29ខ11ដូច្នេះការរងចាំពេលកំណត់របស់ព្រះមិនមែនជាការខ្ជះខ្ជាយពេលវេលាទេប៉ុន្តែការតក់ក្រហល់ទៅធ្វើអ្វីមួយមុនពេលកំណត់របស់ព្រះអាចនាំទៅរកសេចក្តីហិនវិនិច្ឆ័យបានការរងចាំនាំដួងចិត្តដ៏ច្រាស់ច្រាលរបស់យើងឲ្យស្របជាមួយព្រះហឫទ័យរបស់ព្រះហើយរៀបចំយើងសម្រាប់អ្វីដែលទ្រង់បានបម្រុងទុកសម្រាប់យើងលោកព្យាករយេរេមៀបានសរសេរថាព្រះយេហូវ៉ាទ្រង់ល្អដល់អស់អ្នកដែលរងចាំព្រះអង្គគឺដល់ប្រលឹងអ្នកណាដែលស្វែងរកព្រះអង្គបើមនុស្សសង្ឃឹមនឹងរងចាំសេចក្តីសង្គ្រោះរបស់ព្រះយេហូវ៉ាឥតបារម្ភព្រួយនោះល្អហើយព្រះគម្ពីរបូរីទេវជំពូក3ខ25-26ព្រៃមនស្ដាប់ជាទីមេត្រីតើអ្នកតក់ក្រហល់ធ្វើអ្វីខ្លះទៅបើទ្វារមិនទាន់បើកចំហចូលបន្តគោះទៀតចុះប៉ុន្តែត្រូវរងចាំពេលកំណត់របស់ព្រះអម្ចាស់នៅពេលដែលទ្រង់រៀបចំទ្វារដែលបើកចំហសម្រាប់អ្នកហើយនោះនឹងគ្មាននរណាម្នាក់អាចបិទវាបានឡើយការរងចាំតម្រូវឲ្យយើងទទួលស្គាល់ការពិតថាព្រះជាម្ចាស់គ្រប់គ្រងលើស្ថានភាពទាំងស្រុងលោកអេសាយក៏បានសរសេរផងដែរថាតែអស់អ្នកណាដែលសង្ឃឹមដល់ព្រះយេហូវ៉ាវិញ
គេនឹងហើរឡើងទៅលើដោយស្លាបដូចជាឥន្ទ្រីគេនឹងរត់ទៅឥតដែលហត់ហើយនឹងដើរឥតដែលល្វួយឡើយព្រះគម្ពីរអេសាយជំពូក40ខ31សូមព្រះជាម្ចាស់បង្រៀនយើងអំពីគុណតម្លៃនៃការរៀនរងចាំអំពីការរៀនទុកចិត្តលើទ្រង់ក្នុងការរៀបចំសេចក្តីលំអិតទៅថ្ងៃអនាគតហើយក៏សូមឲ្យព្រះអង្គអត់ទោសដល់យើងសម្រាប់ការដែលយើងមានដួងចិត្តដែលខ្វះនៅការអត់ធ្មត់មែនហើយសម្រាប់អ្វីៗគ្រប់យ៉ាងនៅក្រោមមេឃនេះវាមានពេលកំណត់របស់វាសូមអរគុណសូមព្រះជាម្ចាស់ប្រទានពរខគម្ពីរយងសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរអេសាយជំពូក40ពីខ25ដល់31ប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org